ចូលតាឡៃតាឡៃចូលតាឡៃចូលតាឡៃតាចូលតាឡៃតាឡៃចូលរ៉ោនវ៉ាត់តាការប្រគល់បោះឆៅពេជ្រសម្បត្តិតាជួយនឹងការបោះបាត់សុខយូស៊ីតាអាយ៉ាបោះឆាចេញមកទូតៃជួយទៅទៅពេជ្រសម្បត្តិតាឡោតាបៃតាក់បន្ទាប់ឌូទាត់ក្រោមសុខយូទាត់ក្រោមពេជ្រសម្បត្តិទូតៃនេះបាទមកមើលបងៗយោបាទបិសម្បត្តិទេប្រងពួតមកស្ដាប់មួយបាទខេស្ដាប់មកជួយស្ដាប់ប្រងបិសម្បត្តិក្រោមប្រងសាប់យោលូស៊ីបាទតាមចូលនេះបិសម្បត្តិអាយ៉ាយោស៊ីតៃលាហាបាទសាប់យោលូស៊ីបាទទីណាទីណាក៏បារាក់មកពីអរុបបន្តែខេណាក្បាច់ទាត់អូយោដៃអូដៃបាទបាទអរអាយ៉ាក្បៃបៃក្បៃបៃមកដៃឆ្វេងតូនដៃសោវិញពីសាប់យោលូស៊ីតាចូលទីពេជ្រសម្បត្តិតាចូលតាចូលគាត់ស្នាមមួយរបស់ពេជ្រសម្បត្តិមកតាមសោរបស់លូស៊ីមកស្នាមមួយឈប់ពីពេជ្រសម្បត្តិអត់អីបាទតាចូលតាទីបាទពេជ្រសម្បត្តិត្រង់សាប់យោលូស៊ីមកស្នាមស្រាលស្រាលអោបចូលក៏ត្រូវលោកបាទជូនសំឡេងបាទតែញ៉ែមកតានេះបាទគេក៏ចូលតូនដៃគ្នាអូយបាក់ឆ្វេងមួយបាក់ក្រាំខែវលើបាក់ក្រោមខែវទៀតបាក់សម្បត្តិដើរចូលអោបាក់ខ្លាំងជុំមួយរបស់លូស៊ីអាយ៉ាបាក់យោលូស៊ីនេះបាក់គឺបាក់ហើយគាត់បានណែអោតាឡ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 ោតាជាជំនុំជាបាទហើយបងប្អូនទីមកសម្រាប់បង្គោលគៀវតាមស្នាមរងបាទ
លូស៊ីបិសម្បត្តិដល់ចូលដល់ចូលឲ្យលោកជូនសម្បត្តិបាទក៏ញ៉េអស់សិនបាទបន្តដល់ចូលទាត់ក្រោមបាក់ឆ្នាំរបស់បិសម្បត្តិអត់ត្រូវបាទតោដៃឲ្យបាទក៏ចាប់ទៀតបាទចូលគ្រៀងបិសម្បត្តិតាសម្បត្តិអត់ឲ្យគ្រៀងទេបាទតោដៃបិសម្បត្តិដល់ចូលតោដៃឲ្យទីដែរបាទបាទយោលូស៊ីនេះបាទគឺហាក់ដូចជាសម្លាញ់បិសម្បត្តិបាទទឹកពីរនេះបាទយើងគ្រៀងជាប់បាទតែណាក៏ដោយក៏បាទសម្ភារៈរបស់តោចូលដល់ហើយបាទចូលដៃណាស់ហើយលោកស៊ីខ្លាញ់អស់ហើយអូចូលដល់ហើយបិសម្បត្តិបាទចូលដល់ហើយចូលដៃជាមួយដល់ហើយបាទចូលដល់ហើយអូបិសម្បត្តិចូលទីមកអូបាទតោះក្រោមបិសម្បត្តិបាទខ្ញុំយល់ស៊ីខោសានខោរសាជាមួយAll right.
ไปมั่ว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